អ្នកទាំងអស់គ្នាមានឯឆ្ងល់អត់ឡានដែលប្រើ smart key នៅពេលដែលសោអស់ថ្មតើគេបញ្ឆេះឡានធ្វើម៉េចបើតេលេក៏ជិះអត់ចេញហើយទ្វារជាប់ឡក់នៅក្រៅទៀតអូខេអញ្ចឹងថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីគន្លឹះក្នុងការដោះស្រាយបញ្ហានេះទាំងអស់គ្នាអញ្ចឹងបើសិនជាអ្នកនរគ្នាមើលទៅគៀនសោគេមានប្រកបនៅកូនសោមួយនៅគៀនហ្នឹងហើយអញ្ចឹងដំបូងអ្នកនរគ្នាដកអាហ្នឹងចេញមកហើយដាក់វាចូលទៅក្នុងឡានទៅគឺយើងអាចបើកទ្វារឡានបានហើយប៉ុន្តែបញ្ហាដែលយើងជួបបន្ទាប់នឹងគឺនៅពេលដែលយើងចូលដល់ក្នុងឡានហើយយើងបច្ឆេះឡានអត់បានទេអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺថាយើងត្រូវយកកូនសោយើងដែលយើងមានហ្នឹងអាអស់ថ្មហ្នឹងទៅដាក់វាពីលើអាប៊ូតុង power ហ្នឹងបន្តិចឲ្យវាចេញភ្លើងពណ៌ខៀវសិនទើបយើងអាចបច្ឆេះវាបានអញ្ចឹងចន់ប្រាំងបច្ឆេះទៅគឺឡានយើងបច្ឆេះបានធម្មតាហើយបាទសង្ឃឹមថាវីដេអូនេះអាចជួយអ្នកនរគ្នាបានអរគុណ